យុវជនម្នាក់ត្រូវក្រុមគめញទំនើងមួយក្រុមមានគ្នា5នាក់យកកំបិតខ្វៅកាប់ស្ទើរដាច់목មួយចំហ៊ាងក្រោយពីយុវជនរូបនោះស្រ័យសួរនិងប្រាប់ឲ្យក្រុមគめញទំនើងជិះម៉ូតូស្រោបបុលຕົកផ្លូវឲ្យគេជីផងករណីដ៏សាហាវនេះបានកើតឡើងកាលពីវេលាម៉ោង11:00នាទីយប់ថ្ងៃទី23ខែមីនាឆ្នាំ2023ចំណុចក្រុមទី1ស្ថិតនៅក្នុងភូមិដូនត្រិនខុំតាសាញ់ស្រុកសំលូតខេត្តបាត់ដំបងសមាជិកបានបញ្ជាក់ថានៅមុនពេលកើតហេតុជនរងគ្រោះឈ្មោះថាវុទ្ធមេកការ៉ា ប្រុសអាយុ18ឆ្នាំរស់នៅក្នុងភូមិអូស្ងួនឃុំតាសាញ់ស្រុកសំលូតខេត្តបាត់ដំបងនឹងជិះបងកបានជិះម៉ូតូតាមដងផ្លូវហើយជិះបងកទាំង5នាក់បានជិះច្រេចចោះច្រេឡើងធ្វើឲ្យជនរងគ្រោះស្រ័យថាជិះម៉ូតូរេចោះរេឡើងពេញដងផ្លូវអ៊ីចឹងតើគេជិះមិនកើនភ្លាមនោះភៀកគេជិះបងកដែលមានគ្នាច្រើនបានជិះម៉ូតូត្រឡប់ក្រោយរួចក៏ទាញកំបុតខ្វាវដែលដាក់ជាប់នឹងម៉ូតូកាប់ពូនពូនលើជនរងគ្រោះបណ្តាលឲ្យរងរបួសធ្ងន់ត្រង់កុលកនឹងពាល់ខាងឆ្វេង សមត្ថកិច្ចបញ្តោថាក្រោយទៅបានព័ត៌មាននេះភ្លាមកម្លាំងសមត្ថកិច្ចជំនាញបានចុះប្រតិបត្តិការខាត់ខ្លួនក្រុមគ매ញទំនើងបានចំនួន5នាក់រួមមានទី1ឈ្មោះលុនចម្រុងអាយុ16ឆ្នាំទី2ឈ្មោះជួងមេសាអាយុ16ឆ្នាំទី3ឈ្មោះភឿនភក្តីអាយុ18ឆ្នាំទី4ឈ្មោះវនឈវន អាយុ15ឆ្នាំទី5ឈ្មោះកឹមសុភ័ក្រអាយុ15ឆ្នាំក្រោយខាត់ខ្លួនសាក់សួររួចក្រុមជនសងសាយទាំង5នាក់ត្រូវបាននគរបាលស្រុកបំពេញបែបប៉ុនបញ្ជូនទៅការិយាល័យជំនាញបន្តតាមនីតិវិធីច្បាប់គូបញ្ជាក់ផងដែរថាបច្ចុប្បន្នក្រុមក្មេងតំណឹងហាក់មានភាពកាចសាហាវកាន់តែខ្លាំងឡើងដោយភ ieck ចារនៃក្រុមក្មេងតំណឹងទាំងនោះមានសរតិធម៌ញៀននៅក្នុងខ្លួនខណៈដែលការចៃចៃគ្រឿងញៀននៅតំបន់ទីជនបទបាននឹងកំពុងតែរីកសាយភាយកាន់តែខ្លាំងផងដែរដូច្នេះអាជ្ញាធរសមត្ថកិច្ចគួរមានវិធានការ ក្របខรมគ្រឿងទំនើបនិងបណ្ដាញចាយចាយគ្រឿងញៀនតាមទីជនបទឲ្យបានខ្លាំងក្លាបន្ថែមទៀតបំពុះនេះទេយុវជនដែលជាទម្ពឹងស្នងមនុស្សជាតិខ្មែរអាចនឹងជួបបញ្ហាប្រឈមខ្ពស់មិនខាន